មន្ត្រីជំនាញបច្ចេកទេសនៃក្រសួងធនធានទឹកចុះអន្តរាគមន៍បន្ទាន់នៃការរៀបចំបើកខ្សាច់ការពារជើងទេទំនប់និងទំនប់ទ្វារទឹកទំនប់កែប្រែមន្ត្រីជំនាញបច្ចេកទេសនៃនាយកដ្ឋានវិស្វកម្មនៃក្រសួងធនធានទឹកនិងឧតុនិយមបានចុះអន្តរាគមន៍បន្ទាន់រៀបចំបើកខ្សាច់ការពារជើងទេទំនប់និងជុំវិញសំណង់ទ្វារទឹកទំនប់កែប្រែស្ថិតនៅក្នុងឃុំស្រង់ស្រុកកំពង់សៀមខេត្តកំពង់ចាមដែលបច្ចុប្បន្នការងារនេះត្រូវបានបញ្ចប់ជាស្ថាពរ 100% កាលពីថ្ងៃទី13ខែសីហាឆ្នាំ2026យោងតាមរបាយការណ៍របស់នាយកដ្ឋានបច្ចេកទេសការចុះអន្តរាគមន៍ជួសជុលបន្ទាន់ដោយការរៀបបើកខ្សាច់គឺដើម្បីទប់ស្កាត់ការហូរច្រោះជើងទេទំនប់និងសំណង់ទ្វារទឹកព្រមទាំងរក្សាទឹកទុកសម្រាប់ប្រើប្រាស់ឲ្យសេចក្តីត្រូវការរបស់បងប្អូនប្រជាពលរដ្ឋនិងប្រជាកសិករនៅក្នុងការបង្កបង្កើនផលស្រូវនៅចុងរដូវវស្សានេះទន្ទឹមនឹងនេះទំនប់កែប្រែនេះក្រុងនឹងជួសជុលកែលម្អឲ្យបានរឹងមាំនៅដើមឆ្នាំ2027ដើម្បីធានាប្រសិទ្ធភាពរក្សាទឹកសម្រាប់ស្រោចស្រព2ទៅ3ដងក្នុងមួយឆ្នាំសូមបញ្ជាក់ថាទំនប់នេះមានសមត្ថភាពស្តុកទឹក12លានម៉ែត្រគូបនិងស្រោចស្រពផ្ទៃដី1083ហិកតាការបាក់ស្រុនកើតឡើងដោយសារការពង្រីកផ្លូវបេតុងជិតទ្វារទឹកប៉ុន្តែខ្វះការបង្ហាប់ជើងទេឲ្យរឹងមាំទើបទឹកភ្លៀងហូរច្រង់ម្យ៉ាងវិញទៀតទំនប់និងទ្វារទឹកដែលសាងសង់យូរហើយនេះពុំធ្លាប់ទទួលបានការជួសជុលនោះទេដោយបច្ចុប្បន្នទ្រុឌទ្រោមខ្លាំងមិនអាចតម្កល់ទឹកបានច្រើនប្រឈមក្នុងការបើកបិណ្ឌនិងអាចដាច់សន្ទះទ្វារទឹកទៀតផង